ទស្សនិកជនជាទីគោរពសូមបន្តទទួលជ្រាបព័ត៌មានអន្តរជាតិជាបន្តដោយប្រធានអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO លោកTedros Adhanom Ghebreyesus បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយថាចំនួនអ្នកដែលបានបាត់បង់ជីវិតដោយសារតែជំងឺដកកាយសាហាវ COVID-19 បានកើនឡើងដល់4លាននាក់ហើយនៅទូទាំងពិភពលោក បាយយងតាមអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានដឹងថាចំនួនអ្នកស្លាប់ដោយសារជំងឺកូវីដ-19រហូតមកទល់ពេលនេះបានកើនដល់4លាននាក់នេះបាយយងតាមការចេញផ្សាយដោយសារព័ត៌មាន BNO អ្នកយកថ្ងៃពុធទី7ខែកក្កដាឆ្នាំ2021លោកTedros Adhanom Ghebreyesus ប្រធានអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានថ្លែងនៅក្នុងសន្និសីទសារព័ត៌មានមួយថាពិភពលោកគឺស្ថិតនៅក្នុងចំណុចដ៏គ្រោះថ្នាក់មួយចំពោះជំងឺរាតត្បាតសកលមួយនេះយើងទើបតែបានឆ្លងផុ
លើសពីអាហារ